ម្រាបសួរពុកម៉ែបងប្អូនមកជួបជាមួយនឹងខ្ញុំទៀតហើយម្សិលមិញខួបកណ្ដាលពូសុងអូហើយថ្ងៃហ្នឹងទើបតបានកាត់តវីដេអូទេនិយាយទៅហ្មងថ្ងៃរវល់អញ្ចឹងណាអត់មានវីដេអូដែរប៉ុន្តែអត់មានពេលកាត់តអីអញ្ចឹងទៅហើយហៅពូសុងមកទាំងដេកទេណា Happy birthday to you Happy birthday to you Happy birthday dear papa Happy birthday to you Hey មកទេហើយមើលតែមុខអើកូនគាត់ទៅនិយាយពីថាអូមានក្តីសុខខ្លាំងខ្លាំងហ្មងណាហើយ birthday papa ឆ្នាំនេះគឺសេគូក៏បញ្ចេញស្នាដៃធ្វើ cake ខ្លួនឯងអញ្ចឹងជូន papa និយាយទៅគាត់ធ្វើតាំងពីថ្ងៃសៅរ៍ទៅពេលថ្ងៃច័ន្ទបាន birthday pa គាត់អញ្ចឹងណាដោយសារថាថ្ងៃសៅរ៍ពូសុងគាត់នៅផ្ទះទេគាត់ទៅធ្វើការម្ល៉េះហើយសេគូពេល pa ទៅធ្វើការបាត់គេខំដិតដៃដិតជើងណាគេខំធ្វើខេកដើម្បីសប្រាយប៉ាអញ្ចឹងណាធ្វើតែផ្ទាល់ដៃខ្លួនឯងឆ្នាំមុនមុនគឺនិយាយទៅអត់បានធ្វើទេតែនៅសារអញ្ចឹងណាដែលសារសេគូក៏អត់ទាន់ចេះធ្វើឯងប៉ុន្តែខូកណាប៉ាគាត់ក៏គាត់មិនដែរថាអត់អីជូនប៉ាដែរមិនបានរាល់ដងក៏អត់បានធ្វើមែនប៉ុន្តែគាត់ទៅសេជាសម្បត្តិអញ្ចឹងណាទៅសេនេះសេនោះជូនប៉ាឯងអញ្ចឹងទៅដោយសារតែគាត់អត់មានលុយទិញអីជូនប៉ាទេសេគូគឺកម្រមានលុយនៅខាងក្នុងខ្លួនហ្នឹងនិយាយរួមមកពួកអីនៅពេលដែលគាត់អត់លុយទៅសាលាអញ្ចឹងគាត់តែងតែមកសុំឲ្យម៉ាក់មានលុយអត់ឬមួយប៉ាមានលុយអត់អញ្ចឹងហើយឲ្យច្រើនក៏អត់យកដែរជួនកាលសុំប៉ាប៉ាមានលុយអត់សក្ការអស់លុយទៅរៀនហើយអញ្ចឹងទៅប៉ាឲ្យ50ក៏អត់យកដែរប្រាប់ប៉ាវិញថាអូយច្រើនណាស់ប៉ាអត់យកឯងយកតែ20ដុល្លារបានហើយទៅពេលអញ្ចឹងពូសុងកាន់តែស្រឡាញ់ស្ដោកគឺសំណប់ចិត្តផងពូសុងហ្មងណាប៉ាឲ្យលុយច្រើនក៏អត់យកដែរមិនថាប៉ាឬមួយក៏ម៉ាក់ទេគឺថាឲ្យច្រើនក៏អត់យកឯងបើទៅរៀនណាគាត់យកតែ20 30ដុល្លារឯងហើយ20 30ដុល្លារហ្នឹងមិនមែនមួយថ្ងៃមួយពីថ្ងៃឯណាមកអាទិត្យជួនកាលចង់ចូលពីអាទិត្យអីណោះបានសេគូអស់លុយមកសុំទៀតសេគូមិនងាយទេនិយាយទៅសេគូចាយលុយចេះគិតណាស់ហើយបេះមិនដាច់ទេគេហៅថាម៉ៅស្វិតហ្មងតែពេលអញ្ចឹងទៅដូចហាត់ស្រឡាញ់លុយចេះទុកចេះដាក់លុយអញ្ចឹងហើយអត់ចេះចាយផ្ដេសផ្ដាស់អត់ទៀតទិញផ្ដេសផ្ដាស់អញ្ចឹងទៅពូសុងអូយពេញចិត្តស្ដូកឲ្យស្រឡាញ់កូនម្នាក់ហ្នឹងហើយអូនៅផ្ទះអញ្ចឹងដែរមិនថានំនេកមិនថាធ្វើអីឯងចង់ញ៉ាំចង់អីសើសុំបើម៉ាក់នៅផ្ទះសុំម៉ាក់បើប៉ានៅផ្ទះសុំប៉ាអញ្ចឹងណានិយាយរួមអឺសេគូក៏មានទម្លាប់ល្អអញ្ចឹងណាហើយថ្ងៃហ្នឹងបើស្ដេពូសុងទេប៉ុន្តែមកនិយាយអឺស្អីគេចំណុចល្អផងសេគូតែចង់និយាយថាសេគូគាត់ខំប្រឹងណាមើលអឺធ្វើខេកដោយផ្ទាល់ដៃជូនប៉ាប៉ាអញ្ចឹងពួកអីប៉ាប៉ាជាទីស្រឡាញ់ហើយពូសុងនៅពេលដែលបានឃើញខេកសេគូធ្វើឲ្យអញ្ចឹងនិយាយពីថាមុខហ្នឹងញញឹមបិទមាត់មិនចិត្តទេរីបថ្លើមរីបប្រមាថអស់ហើយកូនស្រីជាទីស្រឡាញ់ធ្វើឲ្យអញ្ចឹងណាហើយគូកណ្ដាលពូសុងឆ្នាំនេះក៏ដូចតែរាល់ឆ្នាំដែរគឺយើងអត់មានធ្វើអីច្រើនទេរាល់ឆ្នាំយើងទិញខេកឆ្នាំនេះសេគូគាត់ធ្វើហើយធ្វើបាយញ៉ាំជុំគ្នានៅផ្ទះអញ្ចឹងណាដែលសារប៉ាគូនគាត់អព្រមទៅក្រៅទៅពេលអញ្ចឹងញ៉ាំនៅផ្ទះទៅហើយជូនពរប្រទេសសម្ដែងមានសុខភាពល្អអាយុវែងកម្លាំងមាំមួនគ្នាអស់ជំងឺឈឺស្កាត់ជាពិសេសគឺថាត្រូវលោតរង្វាន់លេខ1ហ្មងអាធំធំណាហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែរក៏សូមអរគុណពុកម៉ែបងប្អូនធំធំចាំជួបគ្នាទៀតនៅវីដេអូវគ្គក្រោយអរគុណច្រើនជម្រាបលា